នៅកណ្ដាលព្រៃស្ងប់ស្ងាត់នៃអង្គរមានប្រាសាទមួយដែលមនុស្សជាច្រើនមិនសូវស្គាល់ទីនោះគឺប្រាសាទប៉ាឡេឡៃការចូលមកដល់ទីនេះមានអារម្មណ៍ដូចជាត្រឡប់ទៅរកអតីតកាលដើមឈើធំថ្មបុរាណនិងភាពស្ងប់ស្ងាត់ធ្វើឲ្យកន្លែងនេះមានមន្តស្នេហ៍ដ៏ពិសេសមួយដែលមនុស្សគ្រប់គ្នាពុំដែលដឹងគ្រប់ជំហានដែលខ្ញុំដើរហាក់ដូចជាមានរឿងរ៉ាវជាច្រើនដែលលាក់ខ្លួននៅទីនេះពន្លឺថ្ងៃដែលចាំងកាត់តាមដើមឈើចាំមកលើថ្មប្រាសាទបង្កើតបានជាទេសភាពដ៏ស្រស់ស្អាតមួយនៅទីតាំងដែលមានភាពស្ងប់ស្ងាត់មួយនេះប្រាសាទប៉ាឡេឡៃស្ថិតនៅក្នុងតំបន់អង្គរធំនិងជាផ្នែកមួយនៃអរិយធម៌ខ្មែរដ៏អស្ចារ្យទោះបីជាពេលវេលាកន្លងផុតទៅជាច្រើនសតវត្សក៏ដោយប៉ុន្តែសិល្បៈនិងសំណង់នៅទីនេះនៅតែធ្វើឲ្យមនុស្សគ្រប់គ្នាស្ញប់ស្ញែងខ្ញុំជឿជាក់បំផុតនៅទីនេះគឺភាពស្ងប់ស្ងាត់មិនមានសំឡេងរំខានមានតែខ្យល់បក់តិចៗនិងសំឡេងធម្មជាតិវាជាកន្លែងដែលធ្វើឲ្យចិត្តមានអារម្មណ៍ថាស្ងប់នៅចំកណ្ដាលប្រាសាទបុរាណនេះខ្ញុំមានអារម្មណ៍ថាប្រាសាទខ្មែរពិតជាអស្ចារ្យខ្លាំងណាស់ថ្មនីមួយៗហាក់ដូចជាកំពុងប្រាប់រឿងរ៉ាវពីអតីតកាលហើយទីនេះមិនមែនគ្រាន់តែជាប្រាសាទទេតែជាការចងចាំមួយនៃភាពអស្ចារ្យរបស់អរិយធម៌ខ្មែរ
បើមានឱកាសមកខេត្តសៀមរាបកុំភ្លេចមកលេងប្រាសាទផែលីឡៃទីនេះប្រហែលមិនល្បីឬប្រាសាទធំៗទេប៉ុន្តែវាមានភាពស្រស់ស្អាតនិងបរិយាកាសដែលពិបាករកនៅកន្លែងផ្សេង